ឱសថសម្រាប់បំបត្តិការឈឺចាំនិងហើមក្រិចថ្លោះគីណាល់អ៊ីបុយសូមគោរពនឹងជំរាបសួរសម្ដេចទ្រង់ឯកឧត្តមលោកសំជឿលោកលោកស្រីទូតទេសជនដែលកំពុងតាមដានទស្សនាបណ្ដាញទូតកម្ពុជា CGN ជាទីគោរពនឹងជាទីមេត្រីសូមស្វាគមន៍ជាថ្មីមកកាន់កម្មវិធីផលិតផលកម្ពុជា Made in Cambodia នៅក្នុងសប្ដាហ៍នេះខ្ញុំបាទរូឌីណាសូមនាំមកជូននៅមេតិការព័ត៌មានសំខាន់សំខាន់ដែលទាក់ទងទៅនឹងផលិតផលកម្ពុជាមានដូចតទៅសហគ្រាស PPM និង Confidence ផ្ដល់ឱកាសដល់និស្សិតជាតិនិងអន្តរជាតិធ្វើកម្មសិក្សាស្វែងយល់ដើម្បីបង្កើនចំណេះដឹងសិប្បករខ្មែរមានសមត្ថភាពកែច្នៃផ្លែទំពាំងបាជូព្រៃឲ្យក្លាយជាស្រាទំពាំងបាជូដែលមានការគ្រប់គ្រងពីទីផ្សារវិចិត្រករខ្មែរលើកដំបូងដែលបង្កើតស្នាដៃគំនូរលើស្លឹកថ្នោតស្ងួតទទួលវិញ្ញាបនបត្រប្រកាសនៃអបតកកម្មពីក្រសួងឧស្សាហកម្មនិងសិប្បកម្មសាបន្លែផ្លែឈើធម្មជាតិកំពុងទទួលបានការគាំទ្រពីអ្នកបរិភោគខណៈពួកគេព្រួយបារម្ភពីផលប៉ះពាល់នៃអាហារដែលមានជាតិគីមីបាទសម្រាប់ពេលចាប់ផ្ដើមនៅក្នុងសប្ដាហ៍នេះក៏ដូចជាសប្ដាហ៍កន្លងទៅដែរខ្ញុំបាទតែងតែនាំមកជូននៅបទយកការថ្មីថ្មីសំខាន់សំខាន់ហើយបទយកការរបស់ខ្ញុំបាទនៅក្នុងសប្ដាហ៍នេះគឺស្ដីអំពីសហគ្រាសបងប្អូន PPM និង Conferel គឺជាក្រុមហ៊ុនលំដាប់អន្តរជាតិនឹងនាំមកគេនៅក្នុងប្រទេសកម្ពុជាដែលផ្ដល់ឱកាសយ៉ាងច្រើនដល់និស្សិតជាតិនិងអន្តរជាតិធ្វើកម្មសិក្សាស្រាវជ្រាវនៅក្នុងសហគ្រាសរបស់ខ្លួនជារៀងរាល់ឆ្នាំរយៈពេល20ឆ្នាំមកហើយសូមអញ្ជើញតាមដានទស្សនានៅបទយកការទាំងស្រុងដូចតទៅក្រុមហ៊ុនបងប្អូនបង្កើតចំនួន2គឺសហគ្រាសផលិតអសុទ្ធ PPM និងសហគ្រាសកែច្នៃផលិតផលក្នុងស្រុកឈ្មោះថា Conferel គឺជាក្រុមហ៊ុនដែលនាំមុខគេដែលបានផ្ដល់ឱកាសយ៉ាងទូលំទូលាយដល់និស្សិតមកពីគ្រប់មហាវិទ្យាល័យដែលមានជំនាញពាក់ព័ន្ធមកធ្វើកម្មសិក្សាស្វែងយល់នៅក្នុងសហគ្រាសទាំងពីររបស់ខ្លួនក្រោយពេលដែលពួកគេបានបញ្ចប់ការសិក្សាទ្រឹស្ដីនៅតាមសាលារួចមកសហគ្រាសបងប្អូនទាំងពីរបច្ចុប្បន្នមិនត្រឹមតែជាកន្លែងបង្ហាត់សម្រាប់និស្សិតកម្ពុជាប៉ុណ្ណោះទេតែក្នុងរយៈពេលជាច្រើនឆ្នាំមកនេះនៅគ្រប់ផ្នែកនៃសហគ្រាសផលិតអសុទ្ធ PPM និង Conferel ក៏បានផ្ដល់ឱកាសជាច្រើនផងដែរដល់និស្សិតមកពីប្រទេសបារាំងជាច្រើនអ្នកមកធ្វើកម្មសិក្សាស្វែងយល់ក្រោយពេលដែលក្រុមហ៊ុនទាំងពីរនេះបានផលិតចេញនូវផលិតផលឆ្នាំពេទ្យនិងគ្រឿងឧបភោគបរិភោគប្រកបដោយស្តង់ដារអនាម័យត្រឹមត្រូវនិងទទួលស្គាល់ថ្នាក់អន្តរជាតិកញ្ញាសៀនញ៉ាក់ឡូរ៉ានិស្សិតអសុទ្ធសាស្ត្រឆ្នាំទី5នៃមហាវិទ្យាល័យអង់ជេនៃប្រទេសបារាំងដែលបានជ្រើសរើសកម្មសិក្សានៅក្នុងសាខាផលិតអសុទ្ធ PPM ជាមួយខែមកហើយបានរៀបរាប់ថាការជ្រើសរើសកម្មសិក្សារបស់នាងនៅក្នុងសាខា PPM ដោយសារតែក្រុមហ៊ុនមួយនេះបានបើកទូលាយសម្រាប់និស្សិតទូទៅម្យ៉ាងវិញទៀតដោយសារតែនាងបានទទួលព័ត៌មានពីសិស្សច្បងមកពីសាលារបស់នាងដែលទើបបានបញ្ចប់ការសិក្សានៅក្នុងសាខាមួយនេះនាពេលថ្មីៗកន្លងទៅនេះC'est très intéressant, c'est très enrichissant. កម្មសិក្សានៅទីនេះពិតជាមានសារៈសំខាន់ណាស់ដោយហេតុថាយើងមានសំណាងធ្វើការជាមួយផ្នែកផ្សេងផ្សេងជាច្រើនដូចជាការសិក្សាស្រាវជ្រាវការអភិវឌ្ឍផ្នែកទ្រពិនិត្យគុណភាពនិងធានារ៉ាប់រងគុណភាពដែលអនុញ្ញាតឲ្យយើងធ្វើកម្មសិក្សាយ៉ាងទូលំទូលាយហើយវាគឺជាបេសកកម្មមួយបើកទូលាយដែលទីបំផុតទៅវាបានផ្ដល់នូវចំណេះដឹងយ៉ាងច្រើនពីគ្រប់ផ្នែកនៃសហគ្រាសផលិតអសុទ្ធមួយនេះម្យ៉ាងវិញទៀតគេឈ្មោះរបស់ក្រុមហ៊ុននេះបានធ្វើឲ្យខ្ញុំពេញចិត្តមែនទែនគឺជាក្រុមហ៊ុនដែលមានការអភិវឌ្ឍរីចម្រើនកម្រិតអន្តរ
ជាតិនិងមានប្រព័ន្ធស្តង់ដារអន្តរជាតិត្រឹមត្រូវហើយពិតណាស់ថាវាមានសារៈសំខាន់ណាស់សម្រាប់យើងដែលមកធ្វើកម្មសិក្សានៅក្នុងក្រុមហ៊ុនដែលកំពុងតែមានការវិវត្តហើយគោរពតាមស្តង់ដារអន្តរជាតិ On peut apporter notre pierre à l'édifice et voilà ចំណែកឯកញ្ញាគិរាំងម៉ារីនជាមិត្តរួមថ្នាក់របស់កញ្ញាឡូរ៉ាដែលកំពុងធ្វើការសិក្សាស្វែងយល់នៅក្នុងមន្ទីរពិសោធន៍សហគមន៍ផលិតអសុទ្ធ PPM ជាមួយគ្នាបានបញ្ជាក់យ៉ាងដូចនេះថាl'ambiance ici បរិយាកាសនៅទីនេះគឺជាការងារមួយដ៏ល្អជនជាតិអាស៊ីនៅទីនេះមានការស្វាគមន៍រួសរាយរាក់ទាក់ខ្ញុំពិតជាសប្បាយចិត្តណាស់ដែលបានមកធ្វើកម្មសិក្សានៅទីនេះកម្មសិក្សារបស់ខ្ញុំនៅ PPM គឺជាឱកាសមួយដ៏ល្អសម្រាប់ខ្ញុំវាមានសារៈសំខាន់ណាស់ដែលសាលារបស់ខ្ញុំនៅប្រទេសបារាំងតម្រូវឲ្យមានកម្មសិក្សាអន្តរជាតិហើយ PPM គឺជាក្រុមហ៊ុនដែលមានការបើកចំហសម្រាប់និស្សិតអន្តរជាតិដូច្នេះវាជារឿងដ៏សំខាន់ណាស់សម្រាប់ខ្ញុំខណៈដែល PPM កំពុងតែមានដំណើរការរីកចម្រើនយ៉ាងខ្លាំងដូចជាចង្វាក់ផលិតកម្មមានប្រព័ន្ធស្តង់ដារត្រឹមត្រូវហើយប្រព័ន្ធស្តង់ដារទាំងនេះត្រូវបានបំពាក់នៅគ្រប់ទីកន្លែងមិនខុសពីនិស្សិតស្រីទាំងលើលោកពេរ៉ូម៉ាក់ស៊ីមនិស្សិតឱសថសាស្ត្រឆ្នាំទី5នៃសាកលវិទ្យាល័យប៉ារីស៊ីតនៃប្រទេសបារាំងដែលកំពុងធ្វើកម្មសិក្សាផ្នែកទីផ្សារអន្តរជាតិនៅក្នុងក្រុមហ៊ុន PPM បានបញ្ជាក់ថាកម្មសិក្សានៅទីនេះបានធ្វើឲ្យរូបលោកទទួលនៅចំណេះដឹងយ៉ាងច្រើនពីបុគ្គលិក PPM ដែលមានសមត្ថភាពនឹងទេពកោសល្យនៅក្នុងអំឡុងកម្មសិក្សាជាង1ខែកន្លងមកនេះJ'ai appris pas mal de choses ខ្ញុំគិតថាខ្ញុំបានរៀនសូត្រនៅចំណេះដឹងជាច្រើនហើយមាននៅចំណេះដឹងជាច្រើនផ្សេងទៀតដែលខ្ញុំត្រូវស្វែងយល់ខ្ញុំត្រូវបានបង្ហាត់បង្រៀនដោយបុគ្គលិកដែលមានសមត្ថភាពមានទេពកោសល្យច្បាស់លាស់ហើយតាមពិតទៅនេះគឺជាឱកាសដ៏ល្អសម្រាប់ខ្ញុំដែលបានមកធ្វើកម្មសិក្សានៅទីនេះមិនខុសពីសហគ្រាសផលិតអសុទ្ធ PPM ក្រុមហ៊ុន Conferel ដែលជាប្អូនបង្កើតរបស់ PPM ត្រូវបានបង្កើតឡើងកាលពីជាង15ឆ្នាំមកហើយជាមួយនឹងជំនាញច្នៃប្រឌិតកែច្នៃផលិតផលធម្មជាតិជាច្រើនប្រភេទនៅក្នុងប្រទេសកម្ពុជាជាពិសេសស្ករត្នោតកំពង់ស្ពឺនិងម្រេចខេត្តកំពតដែលសុទ្ធសឹងជាផលិតផលសម្គាល់ភូមិសាស្ត្ររំបូងគេរបស់កម្ពុជាហើយបច្ចុប្បន្នកំពុងតែមានភាពល្បីល្បាញនៅលើទីផ្សារជាតិនិងអន្តរជាតិក៏បានបើកទ្វារទទួលស្វាគមន៍ដល់និស្សិតជាតិនិងអន្តរជាតិមកធ្វើកម្មសិក្សាផងដែរលោកផលសុផានិតអតីតនិស្សិតវិទ្យាស្ថានបច្ចេកវិទ្យាកម្ពុជានិងបច្ចុប្បន្នជានិស្សិតឆ្នាំទី4ផ្នែកឧស្សាហកម្មចំណីអាហារសម្រាប់ប្រទេសត្រូពិចនៃសាលាវិស្វកម្មម៉ុងពូលីយេស៊ូប៉ាហ្គោនៃប្រទេសបារាំងហើយទទួលបានកម្មសិក្សានៅក្នុងសាខាខុនទីរ៉ែលបានបញ្ជាក់ថាគេបានធ្វើកម្មសិក្សានៅទីនេះជាង1ខែមកហើយដោយទទួលបាននៅចំណេះដឹងជាច្រើនពីអ្នកជំនាញនៅក្នុងក្រុមហ៊ុនមួយនេះខ្ញុំសិក្សាបានច្រើនបងនិយាយទី1ទៅគឺជាលើកទី1ហើយដែលខ្ញុំស្តារនៅក្នុងក្រុមហ៊ុនចំណីអាហារតាមមកទៀត Conferel បានរៀនខ្ញុំចេះច្រើនពីរបៀបធ្វើការងារជាមួយអ្នកដទៃសម្រាប់ខ្លួនក្នុងមជ្ឈដ្ឋានការងារហើយមួយទៀតតាក់ទងទៅនឹងបច្ចេកទេសវិទ្យាសាស្ត្រមួយចំនួនដែលខ្ញុំបានរៀននៅសាលារបស់ខ្ញុំប៉ុន្តែខ្ញុំមិនបានអនុវត្តទេដូច្នេះរយៈពេលស្ដារនេះបានធ្វើឲ្យខ្ញុំសិក្សាស្វែងយល់បន្ថែមទៀតដោយផ្ទាល់នៅលើទីកន្លែងដែលផ្ទាល់តែម្ដងគឺជាការពិសោធន៍និងការប៉ះពាល់ឧបករណ៍និងការធ្វើអ្វីគ្រប់បែបយ៉ាងដែលខ្ញុំមិនបានអនុវត្តនៅសាលាជាហើយគឺជាអ្វីដែលធ្វើឲ្យខ្ញុំបានយល់កាន់តែច្បាស់រវាងភាពខុសគ្នាការសិក្សានៅសាលានិងការអនុវត្តផ្ទាល់ចំណែកឯកញ្ញាអេឡែនអូប្រីនិស្សិតឆ្នាំទី5នៃសាលាវិស្វកម្មអភិវឌ្ឍជនបទឆាក់ជីពងទួសនៃប្រទេសបារាំងដែលបានធ្វើកម្មសិក្សានៅក្នុងសាខា Conferel ជាង4ខែមកហើយបានបង្ហាញនៅចំណាប់អារម្មណ៍របស់នាងយ៉ាងដូចនេះថា J'ai fait principalement de la recherche et du développement
អ្វីដែលខ្ញុំធ្វើជាចំណងនៅទីនេះគឺជុំវិញការស្រាវជ្រាវនៃការអភិវឌ្ឍហើយតាមពិតទៅខ្ញុំចាប់ផ្ដើមធ្វើការជាមួយនឹងផលិតផលដែលខ្ញុំមិនដែលស្គាល់គឺស្ករត្នោតដើម្បីអភិវឌ្ឍនឹងភាពរីកចម្រើនរបស់ផលិតផលនៅ Confidel អ្វីដែលគួរឲ្យសរសើរ Confidel តាមពិតទៅគឺតាមរយៈផលិតផលម្រេចកំពតនិងស្ករត្នោតកំពង់ស្ពឺព្រោះថាផលិតផលទាំងនេះជាផលិតផលដែលផ្ដល់តម្លៃដល់ការងារក្នុងស្រុកហើយលើពីនេះគឺបានចូលរួមគិតគូរដល់សង្គមនិងបរិស្ថានផងដែរពីព្រោះវិញ្ញាបនបត្រ IG អនុញ្ញាតឲ្យមានការត្រួតពិនិត្យពីរបៀបនៃការផលិតផលិតផលហើយជាមួយនឹងគ្នានេះវាមិនអនុញ្ញាតឲ្យមានការកាប់បំផ្លាញដើមឈើនៅកម្ពុជាដែលជានិមិត្តរូបរបស់ប្រទេសកម្ពុជាទីផងអូកំបុតជាទូទៅមែនជាសម្បល់ពីប្រទេសលោកអសុតបណ្ឌិតហៃលីអៀងប្រធានអគ្គអាយុនិងជាស្ថាបនិកក្រុមហ៊ុនផលិតអសុត PPM និង Conterel បានបញ្ជាក់ច្បាស់ថាកម្ពុជាផ្ដល់កម្មសិក្សាដល់និស្សិតនេះបានកើតឡើងទន្ទឹមគ្នានឹងការកកើតនៃក្រុមហ៊ុនទាំងពីររបស់លោកគឺសហគ្រាសផលិតអសុត PPM បានបង្កើតឡើងនៅក្នុងឆ្នាំ1996និងក្រុមហ៊ុន Conterel នៅក្នុងឆ្នាំ2001លោកអសុតបណ្ឌិតបានទទួលស្គាល់ថាដំណើរវិវត្តរីកចម្រើននៃក្រុមហ៊ុនទាំងពីររបស់លោកមកទល់នឹងសពថ្ងៃនេះក៏ដោយសារមានការចូលរួមគាំទ្រពីសាស្ត្រាចារ្យនិងក្រុមនិស្សិតកម្មសិក្សាដែលបានចូលរួមសិក្សាស្រាវជ្រាវនៅក្នុងក្រុមហ៊ុនរបស់លោកអញ្ចឹងគឺក៏កំណើតក៏កើតសក្តានុពលហើយនឹងកម្មសិក្សានឹងគឺកើតជាមួយគ្នាព្រមគ្នាគឺក្នុងន័យនឹងក្នុងទិសដៅដែលយើងតែងតែមានហើយតែងតែយកមកនិយាយគឺថាទំពាំងស្នងរុស្សីអញ្ចឹងរុស្សីសក្តានុពលរៀមច្បងសាស្ត្រាចារ្យនឹងគឺតាមរយៈសក្តានុពលនឹងហើយដែលគាត់ដល់នៅចំណេះចេះដឹងពិតប្រាកដទៅដល់ចំនួនក្រោយហើយការចេះដឹងរបស់ចំនួនក្រោយនឹងហើយគឺជាជន្ទល់មួយដើម្បីជួយឲ្យរុស្សីនឹងកាន់តែរីកគុំថែមទៀតអញ្ចឹងប្រទេសជាតិយើងនឹងកាន់តែរីកចម្រើនគឺក្នុងន័យនឹងដែលយើងបានឲ្យសារៈសំខាន់ទៅលើកម្មសិក្សាហើយនឹងចូលរួមដោយផ្ទាល់លោកអសុបណ្ឌិតហៃលីអៀងក៏បានប្រាប់ឲ្យដឹងដែរថានិស្សិតកម្មសិក្សាមួយចំនួនដែលមានសមត្ថភាពពិតប្រាកដក៏ត្រូវបានផ្ដល់ការងារនៅក្នុងក្រុមហ៊ុនទាំងពីររបស់លោកផងដែរហើយអតីតនិស្សិតកម្មសិក្សាដែលបានក្លាយទៅជាបុគ្គលិក PPM និង Conterel ទាំងនោះបច្ចុប្បន្នមួយភាគធំបានក្លាយទៅជាមេដឹកនាំនៅក្នុងទីនេះផងដែរយ៉ាងណាមិញកញ្ញាត្រីមួយគាអតីតនិស្សិតអសនសាស្ត្រនៃសាកលវិទ្យាល័យវិទ្យាសាស្ត្រសុខាភិបាលនិងជាអតីតនិស្សិតដែលទទួលជ័យលាភីលេខ1ក្នុងពានរង្វាន់ Kinal បច្ចុប្បន្ននាងបានក្លាយទៅជាប្រធានផ្នែកផលិតផលនៃក្រុមហ៊ុនផលិតអសន PPM កញ្ញាត្រីមិគាបានរំលឹកពីការងារកាលពីពេលដែលនាងនៅជាកម្មសិក្សាយ៉ាងដូចនេះថាតាមពិតទៅនៅពេលដែលយើងចង់ធ្វើកម្មសិក្សានៅពេលហ្នឹងយើងខិតខំធ្វើការងារឲ្យបានល្អហើយអញ្ចឹងខាងបងបងក៏ដូចជាអ្នកណែនាំរបស់យើងក៏បានចាប់អារម្មណ៍លើការខិតខំប្រឹងប្រែងរបស់យើងហើយម្យ៉ាងទៀតដោយសារតែគឺ PPM បានចុះអនុសាសនាជាមួយនឹងសាកលវិទ្យាល័យវិទ្យាសាស្ត្រសុខាភិបាលនានាហើយនៅពេលហ្នឹងក៏មានការប្រឡងប្រកួតប្រជែងពីរង្វាន់ Kinal ហើយនាងខ្ញុំក៏បានទទួលជ័យលាភីលេខ1ហើយវាក៏ជាឱកាសមួយដែរសម្រាប់ការទទួលបានការងារនៅ PPM ដើម្បីចូលរួមផ្តល់ឱកាសនិងផ្តល់តម្លៃដល់ធនធានមនុស្សថ្មីថ្មីនិងវ័យក្មេងរបស់កម្ពុជាទៅថ្ងៃអនាគតជាបន្តទៀតលោកអសុតបណ្ឌិតហៃលីអៀងបានបង្ហាញនៅចំហវិជ្ជមានចំពោះការផ្តល់ឱកាសដល់និស្សិតវ័យក្មេងទាំងនោះនឹងសំណូមពរឲ្យសហគ្រាសក្នុងស្រុកដទៃទៀតគួរតែចូលរួមផ្តល់ឱកាសដូចគ្នាដល់យុវជនកម្ពុជាដែលជាទំពាំងស្នងឫស្សីក្នុងនឹងសំណូមពរនឹងឬក៏ការយល់ឃើញរបស់ពូគឺនិស្សិតគាត់ត្រូវការណាក្នុងការកម្មសិក្សានឹងពីព្រោះអ្វីដែលគាត់បានរៀនជាទ្រឹស្ដីគាត់ចង់បានឃើញនឹងការអនុវត្តពិត
ហើយក៏អនុវត្តពុតក៏អាចធ្វើបានទៅលើទៅនៅលើសក្តិទេអញ្ចឹងនៅក្នុងនឹងការខ្វះខាតមិនមែនការចង់បានរបស់និស្សិតទេពីព្រោះយើងចង់ឃើញថានិស្សិតគាត់ចង់មែនតើនៅគាត់យល់ថាកម្មសិក្សាគាត់នឹងរយៈពេលវាខ្លីហើយធំផុតសក្តិមួយភាគធំគាត់នៅមិនទាន់យល់តម្លៃអំពីកម្មសិក្សាគាត់ដូចខ្លាចជាដឹងផ្ទៃក្នុងពីក្រុមហ៊ុនពីអីចឹងអានឹងយើងអត់ត្រូវមានការខ្លាចទេពីព្រោះយើងមិនចង់ឲ្យគេដឹងក៏គេដឹងដែរហើយវាយើងមិនចង់ឲ្យគេដឹងយើងនៅតែប៉ុណ្្នឹងយើងអត់ទៅមុខទេហើយសកលលោកសត្វថ្ងៃវាវិវត្តទៅមុខអញ្ចឹងគឺមានតែតាមរយៈការផ្ដល់ចំណេះការតាមរយៈកម្មសិក្សាហ្នឹងដែលជាឱកាសក្នុងការយើងផ្ដល់ចំណេះផងយើងបដូរគ្នាទៅវិញទៅមកនៅការចេះដឹងពីព្រោះក្មេងៗគាត់ក៏មានការចេះដឹងរបស់គាត់ហើយយើងកណចាស់យើងមិនអាចចេះទាំងអស់បានដែរអញ្ចឹងយើងត្រូវការចាស់ក្មេងត្រូវការចាស់ចាស់ក៏ត្រូវការក្មេងទូតជនជាទីគោរពនិងជាទីមេត្រីកម្មវិធីផលិតផលកម្ពុជានៅក្នុងវគ្គទី1នេះសូមការអនុញ្ញាតសម្រាប់បន្តិចសិនហើយលោកអ្នកនឹងជួបជាមួយនឹងខ្ញុំបាទជាបន្តទៀតនៅក្នុងវគ្គទី2វគ្គនៃកិច្ចសម្ភារ